Hello សួស្តីអ្នកគ្នានៅក្នុងសង្គមបណ្ដាញ YouTube អូខេខ្ញុំចង់និយាយបន្តិចទាក់ទងទៅនឹងការអាប់ដេតថ្មីរបស់ YouTube តើមានបញ្ហាអ្វីបានជាធ្វើការអាប់ដេតថ្មីរបស់ YouTube បាទតើមានបញ្ហាអ្វីអូខេទាក់ទងទៅនឹងការអាប់ដេតថ្មីទាក់ទងទៅនឹងច្បាប់ខូប៉ាបាទដែលច្បាប់របស់ខាង FTC គាត់បានប្តឹងបាទតទៅនឹងការផលិតវីដេអូសម្រាប់កុមារហ្នឹងហើយអូខេអញ្ចឹងកុំអោយខាត់ពេលច្រើនអ្នកនរគ្នាទៅទស្សនាអ្នកនរគ្នាបាទតោះយើងទៅមើលកន្លែងខ្ញុំធ្វើការកាត់តបាទអូខេអូខេចាំបន្តិចនេះហ្នឹងហើយអូខេโอเคហើយអង្គការ LTC បាទរបស់សហរដ្ឋអាមេរិកដែលផាកពីនៃនៅលើ YouTube បាទអូខេនៅលើ YouTube និង Google បាទតើឆ្នាំណាផាកប្រមាណណាអូខេដល់ឆ្នាំ2019នេះផាកអស់ប្រមាណអូខេអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាបន្តិចណាអូខេដូចជានេះឆ្នាំ2014បាទគឺអង្គការ LTC បាទបានផាកសំទោសឆ្នាំ2011គឺផាកអស់ 1.4 លានដុល្លារបាទអូខេហើយបន្តមករហូតដល់ឆ្នាំ2013គឺផាកអស់7លានដុល្លារបាទហើយឆ្នាំ2012គឺផាកអស់ 22.5 លានដុល្លារដល់ឆ្នាំ2019បាទដល់ឆ្នាំ2019គឺផាកអស់57លានដុល្លារអូខេអញ្ចឹងអ្វីដែលផាកធ្ងន់ជាងគេគឺបាទទាក់ទងច្បាប់កូនក្មេងគឺផាកអស់170លានដុល្លារបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងជ្រាបទាក់ទងទៅនឹងYouTube បានផាកបណ្ដៃសំទោសណាអង្គការ LTC បានផាកបណ្ដៃទៅលើ Google ហើយនឹង YouTube គឺច្រើនមែនទែនលើកនេះហ្នឹងហើយគឺផាកច្រើនមែនទែនទាក់ទងនឹងច្បាប់បាទច្បាប់ទៅកូនក្មេងហ្នឹងហើយ content កូនក្មេងហ្នឹងហើយផាកអស់ច្រើនមែនទែនណាអូខេអញ្ចឹងអ្វីដែល YouTube ត្រូវធ្វើគឺ YouTube រុញមកឲ្យអ្នក creator អ្នកដែលបង្កើត YouTube តែម្ដងគឺត្រូវតែកំណត់នៅកន្លែង audience បាទត្រូវតែកំណត់ទូទាំងពិភពលោកតែម្ដងអូខេโอเคហើយគឺខ្ញុំបាទគឺដូចជាមានអ្វីច្រើនទេគឺមានតែប៉ុណ្្នឹងឯងគឺទាក់ទងទៅនឹងការផាកពិន័យរបស់អង្គការ LTC សហរដ្ឋអាមេរិកបាទហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អាច comment ខាងក្រោមវីដេអូរបស់ខ្ញុំបាទបានអូខេខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេតោះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ